បាទបន្ទាប់ពីវាយរួចរាល់ហើយគឺយើងមានស្រូវនេះហើយបើសិនជាបងប្អូនមានកតុបងប្អូនអាចដាក់កតុលាយជាមួយដែរអញ្ចឹងដោយសារតែខ្ញុំអស់កតុហើយអញ្ចឹងខ្ញុំមានតែស្រូវក្នុងការដែលយើងលាយឲ្យមន់ហើយនឹងកញ្ញាអញ្ចឹងខ្ញុំមានកញ្ញាផងដែរណាហើយមន់ខ្មៅក៏ខ្ញុំមានបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការពូជមន់ខ្មៅក៏មានដែរអញ្ចឹងយើងចាក់អញ្ចេះមកបាទចាក់អញ្ចេះមកហើយបន្តមកបងប្អូនត្រូវលាយច្បល់វាឲ្យសប់ណាបងប្អូនបាទបងប្អូនត្រូវលាយច្បល់វាឲ្យសប់ចឹងតោះពីលៀងហើយបងប្អូនអាចយកទាំងអស់នេះចូលមកក្នុងស្នូកបោះវាបាទស្នូកនេះគឺខ្ញុំធ្វើពីកង់ឡានហ្នឹងបងប្អូនអញ្ចឹងយើងលាយដាក់ឲ្យវាស៊ីប៉ុណ្ណឹងមកបងប្អូនបងប្អូនត្រូវការមន់ខ្មៅគឺខ្ញុំមានដូចគ្នាហើយបើសិនជាបងប្អូនត្រូវការមន់យកទៅធ្វើម្ហូបធម្មតាក៏មានដែរណាបងប្អូនមានអីទេបងប្អូនអើយមានតែនៅស្រែមានតែការចិញ្ចឹមតិចតួចអញ្ចឹងចិញ្ចឹមសត្វចិញ្ចឹមអីដើម្បីដោះដូរជីវភាពព្រមតែធ្វើម្ហូបធ្វើអីបងប្អូនបាទI'm sorry.
Thank you.